ក្រោយពីទូការីគុណថាបៃខនារី3នាក់រើអាវមិត្តរួមក្រុមពេលនេះសម័យខ្លួនបៃខនារីលៀងចន្ទឡាបានបកស្រាយថាមិនមែនអញ្ចឹងទេនៅខាងក្រៅយើងឆ្លឡាញ់គ្នាដោយបងប្អូនអញ្ចឹងបាទប្រិយមិត្តដែលបានទស្សនាកម្មវិធី Exfactor Cambodia កាលពីយប់មិញនេះគឺវគ្គ Bootcamp បានផ្ទុះការរិះគន់តាមបណ្ដាញសង្គមតាក់ទងទៅនឹងបៃខនារី3នាក់នៅក្នុងក្រុមដោយមិនបានទៅអោបឬក៏ទៅចាប់ដៃបៃខនារីម្នាក់ទៀតនៅក្នុងក្រុមក្រោយពេលឮឈ្មោះថាជាប់ដោយអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook លើកឡើងថារើសអើងដោយសារតែបៃខនារីចន្ទឡាមានប្រវត្តិកំសត់ក្រីក្រសម្បល់ខ្មៅមិនស្រស់ថ្លាថែមទាំងតែងខ្លួនមិនលោឆាយនឹងមានអ្នកប្រើប្រាស់បណ្ដាញសង្គមខ្លះទៀតប្រកាសឧបត្ថម្ភសម្លៀកបំពាក់នឹងការតុបតែងខ្លួនជូនមិនគិតថ្លៃនៅក្នុងវគ្គក្រោយថែមទៀតផងយ៉ាងណាមិញនៅក្នុងក្រុមនោះគឺជាប់ទាំង4នាក់ដោយគណៈកម្មការគ្រាន់តែប្រកាសឈ្មោះចលាក្រោយគេតែប៉ុណ្ណោះដោយគ្រាន់តែចង់បញ្ញាអារម្មណ៍តែប៉ុណ្ណោះដែរបាទដល់ឡែកក្រោយពីឃើញការរិះគន់នៅក្នុងក្រុមបែបនេះក្រោយពីវីដេអូនោះបង្ហោះចូលទៅក្នុងបណ្ដាញសង្គមបៃខនារីចលាបានចេញមកខមមិនឆ្លើយតបដើម្បីកុំឲ្យអ្នកគ្រប់គ្រងមានការយល់ច្រឡំដោយកញ្ញាបានបញ្ជាក់បែបនេះថាមិនមែនអញ្ចឹងទេបងតាមពិតគ្មានណាបាទគ្មានអ្នកណារើសអើងទេនៅក្រៅយើងឆ្លាញ់គ្នាដោយបងប្អូនអញ្ចឹងដោយឡែកបៃខនារីឬនឿនបាទនឿនស្រីនិតដែលជាបេក្ខជននៅក្នុងក្រុមជាមួយនឹងគ្នាក៏បានខមមិនឆ្លើយតបទៅនឹងអ្នកគ្រប់គ្រងដោយសូមអភ័យទោសចំពោះកំហុសអចេតនាបែបនេះដោយបានលើកឡើងយ៉ាងដូចនេះថានាងខ្ញុំសូមគោរពជម្រាបជូនបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះថានឿនស៊ីនិតបាទនឿនស៊ីនិតនាងខ្ញុំសូមចេញមុខសូមអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនទាំងអស់សម្រាប់រាល់សកម្មភាពពួកនាងខ្ញុំទាំង3នាក់ដែលធ្វើឲ្យមានការប៉ះពាល់អ្នកអរគ្នាគិតថាពួកខ្ញុំមានការរើសអើងប្រកាន់វណ្ណៈជាមួយនឹងស្រីបាទជាមួយនឹងបងស្រីចន្ទឡាបើតាមការពិតទៅពួកយើងមិនមានដែលគិតបាទមិនដែលបានគិតបែបនឹងទេទៅលើរូបគាត់នោះទេគ្រាន់តែពេលនោះពួកខ្ញុំទាំង3នាក់មានចិត្តរំភើបខ្លាំងភ័យផងអរផងអារម្មណ៍ពិបាកនឹងនិយាយទើបធ្វើអ្វីក៏មិនត្រូវណាមួយទើបបង្កឲ្យលេចនៅអាកប្បកិរិយាមិនគប្បីមិនគួរធ្វើបែបនេះតែតាមការពិតទៅក្រុមពួកយើងឆ្លាញ់រាប់អានគ្នាខ្លាំងណាស់គោរពគ្នាឲ្យតម្លៃគ្នាណាស់ដែរយ៉ាងណាមិញពួកបាទទូពួកខ្ញុំទាំង3នាក់ជាប់តែពួកខ្ញុំក៏បានឈររងចាំស្ដាប់នៅលទ្ធផលគាត់យ៉ាងញ័របាត់ញាប់ញ័របំផុតភ័យផងរំភើបផងជំនួសគាត់ដែរដូចដែលនាងខ្ញុំបានបកស្រាយខាងលើសូមចិត្តបងប្អូនទាំងអស់គ្នាមេត្តាលើកលែងទោសចំពោះសកម្មភាពក៏ដូចជាសកម្មភាពដែលគ្មានចេតនាឬក៏អចេតនារបស់ពួកខ្ញុំបាទពួកនាងខ្ញុំផងបាទចង់និយាយថាគាត់ចង់ឲ្យលើកលែងទោសពីព្រោះថានៅពេលដែលគាត់ឡើងច្រៀងគាត់អត់បានគេចង់និយាយថាគាត់ឡើងច្រៀងតែ4នាក់ហើយអ្វីសំខាន់គឺ3នាក់គាត់ឈរទៅដល់ឡែកហើយចំពោះចន្ទឡាគាត់ឈរមកដល់ឡែកនៅពេលដែលខ្ញុំឃើញទស្សនភាពហ្នឹងខ្ញុំអាណិតចន្ទឡាមែនទែនបាទខ្ញុំអាណិតគាត់ណាព្រោះទី1យើងមើលសម្លៀកបំពាក់គាត់ទី2ការតុបតែងខ្លួនទី3សម្បល់មកគាត់ទី4មានអារម្មណ៍ថាអណិតគាត់តែម្ដងបាទឃើញទឹកមុខគាត់អណិតគាត់ហ្នឹងចង់និយាយថាមនុស្សដែលមានឆន្ទៈក្រមានមិនសំខាន់ទេប៉ុន្តែឲ្យតែមានមនុស្សមានឆន្ទៈហើយមានអ្នកគ្រប់គ្រងច្រើនកំភៃល្អណាស់បាទដែលជាចំណុចមួយដែលធ្វើឲ្យបងប្អូនខិតខំបន្តទៀតហើយក៏មានអ្នកឧបត្ថម្ភច្រើនដែរបងប្អូនទាំងអស់គ្នាបាទនៅក្នុងនេះបាទខ្ញុំគិតថាបងប្អូនស្រីទាំង4នាក់ឆ្លាញ់គ្នាប្រកបមែនតែប៉ុន្តែប្អូនស្រី3នាក់គាត់ឈោមកខាងមុខដូចគណៈកម្មការឲ្យឈោមកខាងមុខអញ្ចឹងដល់កន្លែងអញ្ចឹងណាហើយនៅក្នុងពេលដែលយើងសប្បាយនៅពេលដែលយើងរំភើបអ្វីក៏ដោយក៏យើងបានបំភ្លេចចោលដែរបាទសូម្បីតែពេលខ្លះ
สมจุเรียบเรียขณะกรรมการนั่งกุพลิงไหนบาดเปียคล้านะไอเปียคลามุ้ยดาตุชก้อยก็มีไหนบริษัทตายมีจดุเพิ่มนักลงครูนท่ามุนึกสมาถูกหลอนไอจวบจังเตอร์บาดอ้อเป้ยนั่งการท่าอ้อเป้ยแต่บานจวบนักลงการวิธีดอลปีเซมุ้ยดีไอกรมรอเนี่ยบานจวบนะมึงยี่เนี่ยคลาบานสมเลยเนื้อโปรพองเนื้อแต่มันจวบตายกอดบุญเนี่ยอาจจวบปัจจัยสมนางเหมือนเดิมบ้านนี้คือจีรุ้งมุ้ยในแต่ตรงตัวนึงจันลาให้เขียนนังบรรต่อทิศนังเมียนบอมโอนจีจราบานโจรูปอุปธรรมตัวจันลาได้จึงเขียนนังบรรต่อตัวปรมินจันลาบรรต่อทิศแต่ตรงตัวนึงเนี่ยได้อุปธรรมกอดบานเมียนปีเนี่ยทิศบานจึงสมบรรต่อสนับจีมุ้ยนังเขียนบรรต่อทิศปีเมียนการิกลมบยังเคยท้าดาราคอมเพลนเนี่ยเนียงโกรธประกาศไฟโรไปแคนารีจันแล้วขนมกู้บ่มน้องดาบใบบานขนมกู้บ่มน้องดาบใบอย่างนั้นขยมหนึ่งหลบมัดปอดเมียนีแต่บองบ่เปรย์มัดจิจารันบ้านตะตูชีบรุ่ยหมกหายเตะตรงตะนังปอดเมียนได้เป็นการิกลปีมหาชนจิจารันจุบโปรแกรมที่ประลองจมเรียงหลบนาปิภพโลกหลบใบตูเตียงปิภพโลกคือเอฟเฟกต์กัมบูดีได้การปีหรือไตรทงไงตีบุญใครใส่หาชนะปีปอนดาประบุนีบ้านชินโจดอลเวียบุตรแคมហើយនោះនៅក្នុងនោះផងដែរក៏មានមតិរិះគន់ដោយបានលើកឡើងពីបេក្ខនារីចំនួន4រូបដែលរួមមានដូចជារីយ៉ាបាទចន្ទឡាស្រីនិតទេវីបានរួមគ្នាបោះស្រាយនៅបទចម្រៀងមួយបទដែលមានចំណងជើងថាឈប់ដោយធ្វើបានយ៉ាងល្អមែនទែនដែលបាត់តែក៏មានការរិះគន់ផងដែរដែលនៅពេលដែលបញ្ចេញនូវសមត្ថភាពនោះបេក្ខនារីចន្ទឡាហាក់បីដូចជាមានសម្លៀកបំពាក់មិនសូវល្អស្អាតស្រស់ស្អាតនោះទេខុសប្លែកពីបេក្ខនារីទាំង3រូបផ្សេងទៀតចំណែកឯការច្រៀងវិញហាក់បីដូចជាមានកម្រិតឆ្លៀតឆ្ងាយពីពួកគេតែម្ដងបាទហើយអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍និងភ្ញាក់ផ្អើលថែមទៀតនោះនៅពេលដែលបេក្ខនារីទាំង3រូបត្រូវបានគណៈកម្មការប្រកាសឲ្យជាប់ហើយនោះបែរជាពួកគេមិនបានអើពើក៏ដូចជាមិនបានផ្ដល់នៅកម្លាំងទឹកចិត្តដល់ចន្ទឡាទាល់តែសោះតែម្ដងដែលរូបនាងស្ទើរតែចង់ស្រក់តែភ្នែកទៅហើយបាទទន្ទឹមនឹងនេះផងដែរអ្នកនាងក្រោតបានធ្វើការប្រកាសនៅលើបណ្ដាញសង្គម Facebook របស់ខ្លួនដែលបានគាត់និយាយថាមានបងប្អូនណាស្គាល់គាត់អត់នាងខ្ញុំក្រោតកំ pl ែងចង់ឧបត្ថម្ភមកសាយផាត់មុខអេនជូកាស៊ីនកូរ៉េមួយប្រអប់នឹងម៉ាស់ផលិតផលកូរ៉េមួយប្រអប់ដល់ក្មួយស្រីអាចតាកតងមកនាងខ្ញុំផ្ទាល់ឬក៏ឆាតចូលភេកក្រូតកម្ពុជានាងខ្ញុំដឹកជញ្ជូនដល់ផ្ទះមិនគិតប្រាក់នោះទេបាទអាចមានលេខទូរស័ព្ទបកគាត់ទៀតបាទបាទអញ្ចឹងនេះគឺជាចំណុចល្អមែនទែនសូមអរគុណចំពោះតារាកំ pl ែងអ្នកនាងបាទអ្នកមីងក្រូតបាទគាត់មានចិត្តសន្តោសមែនទែនបាទដោយសារតែមានការលើកឡើងថាមានបងប្អូនណាដែលស្គាល់អញ្ចឹងណាបាទអាចបងប្អូនដែលស្គាល់ចន្ទណៈបាទចន្ទឡាសូមអាចទំនាក់ទំនងទៅគាត់ដើម្បីឲ្យអ្នកមីងក្រូតគាត់យកទៅឲ្យបាទគាត់ដឹកជញ្ជូនឲ្យទៀតបាទមិនគិតលុយគិតប្រាក់អីទេបាទនេះគឺជាការលើកទឹកចិត្តមួយហើយក៏ជាការអាណិតអាសូរបាទអាណិតអាសូរមែនទែនបាទជាមួយគ្នានេះផងដែរក៏មាននារីដ៏ស្រស់ស្អាតម្នាក់ទៀតដែលមានករណីឈ្មោះថា Nang Husband បាទក៏បានមានការលើកឡើងទៀតដែរថាពិតជាអាណិតគាត់ណាស់លេខទូរស័ព្ទគាត់មានដូចជា015បាទ015 25 9671ខ្ញុំចង់ឧបត្ថម្ភសម្លៀកបំពាក់សម្លៀកបំពាក់2ឈុតនិងស្បែកជើង2គូបាទមានលេខគាត់ប្រាប់ផងបាទអញ្ចឹងមានអ្នកឧបត្ថម្ភឲ្យគាត់ច្រើនមែនទែនបាទដោយសារតែយើងឃើញអំពីទឹកបាទចង់និយាយថាជីវប្រវត្តិរបស់គាត់ហ្នឹងណាគួរឲ្យកំសត់ហើយគាត់ដោយសារតែសមត្ថភាពរបស់គាត់គាត់ខំប្រឹងប្រែងបាទផងជាងផាត់មុខឲ្យតារាល្បីល្បីម្នាក់ប្រកាសស្វែងរកប្អូនស្រីចន្ទឡាដើម្បីឧបត្ថម្ភការផាត់មុខធ្វើសក់ដល់ប្អូនស្រីក្នុងការប្រកួតវគ្គក្រោយក្រោយទៀតបាទអញ្ចឹងយើងឃើញហើយមានសពគ្រប់អស់ហើយបាទបងចន្ទឡាកំភៃប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលមានប្រជាជនចេះស្រឡាញ់គ្នាបាទនៅពេលដែលជួបទុក្ខចេះផ្ដល់នៅសម្ភារៈផ្សេងៗឲ្យគ្នាទៅវិញទៅមកបាទខ្ញុំឃើញអញ្ចឹងខ្ញុំឃើញទស្សនវិជ្ជាអញ្ចឹងខ្ញុំពិតជាសរសើរមែនទែនបាទខ្ញុំសរសើរខ្មែរយើងតាំងពីឆ្នាំបាទតាំងពីបាយសង្គ្រាមហើយណាបាទឃើញពួកគាត់ស្រឡាញ់គ្នាណា
ខ្ញុំកើតតាន់ដល់ពេលហ្នឹងដែរបាទខ្ញុំឃើញទស្សនវិជ្ជាបងប្អូនប្រជាប្រដ្ឋខ្មែរយើងសំបីដាំបាយនៅចិត្តគ្នាណាដាំបាយដាំសឡយចែកគ្នាទៅវិញទៅមកមកភូមិអីបាទហៅគ្នាមកហូបជុំគ្នាអត់ដូចសម័យឥឡូវទេបាទអញ្ចឹងខ្ញុំគិតថាខ្មែរយើងមានឈាមជ័រមួយដែលប្រទេសផ្សេងផ្សេងអត់មានដូចយើងទេបាទអញ្ចឹងខ្មែរយើងស្រឡាញ់គ្នាណាបាទអញ្ចឹងខ្ញុំមកវាយអារម្មណ៍ប្រិមិនតិចបាទមកតាក់ទងទៅនឹងរឿងនេះវិញបាទបាទយើងឃើញថាមុនហ្នឹងគឺខ្ញុំបង្ហាញហើយគឺអ្នកមីក្រូគាត់បានឧបត្ថម្ភនៅម្សៅផាត់មុខហើយក៏មាន account មួយទៀតបាទនាង Husband ហ្នឹងក៏ឧបត្ថម្ភនៅសម្លៀកបំពាក់ស្បែកជើងបាទឥឡូវមានអ្នកផាត់មុខបាទអ្នកផាត់មុខម្នាក់ទៀតគាត់បានចូលរួមក្នុងការផ្ដល់នៅការឧបត្ថម្ភការផាត់មុខ free តែម្ដងការផាត់មុខធ្វើសក់ឲ្យបងអូនស្រីនៅក្នុងការប្រកួតពាក្យក្រៅក្រោយទៀតគឺ free បងអូនអាចទៅតាក់ទងគាត់បានគឺមិនបាច់ទៅធ្វើសក់ឲ្យខ្លួនឯងទេបាទឲ្យគេផាត់សក់ឲ្យទៅបាទហើយគាត់ជាអ្នកជំនាញតែម្ដងបាទជាជាងផាត់មុខផាត់អីឲ្យតារាល្បីៗទៀតផងមិនមែនជាអ្នកផាត់មុខធម្មតាធម្មតាទេបាទអញ្ចឹងបងអូនមានឱកាសជ្រើនៅពេលនេះគឺដោយសារតែផ្ទុះមានការរិះគន់ច្រើនតាក់ទងទៅនឹងចាន់ឡាដែលត្រូវបានមិត្តស្រី3នាក់ទៀតមានការរើសអើងតាមពិតទៅពួកគាត់អត់មានការរើសអើងទេដូចខ្ញុំនិយាយព័ត៌មានទី1អញ្ចឹងគឺពេលដែលគាត់ជាប់គាត់សប្បាយគាត់អរដល់ពេលគាត់អរសប្បាយអញ្ចឹងទៅគាត់ភ្លេចបាទគាត់ភ្លេចប៉ុន្តែអាការភ្លេចហ្នឹងខ្ញុំរៀងចាប់អារម្មណ៍ដែរបើសិនជាយើងមានចិត្តមួយថាស្រឡាញ់គ្នាខ្ញុំគិតថាអត់ភ្លេចទេប៉ុន្តែនៅក្នុងនេះជួនកាលគាត់មានកូនចិត្តម្នាក់ម្នាក់គាត់មានកូនចិត្តរើសអើងហើយបាទប៉ុន្តែត្រូវដឹងថាគាត់មិនមានចិត្តរើសអើងក៏ដោយឬក៏មានចិត្តរើសអើងក៏ដោយត្រូវដឹងថាមនុស្សយើងម្នាក់ម្នាក់តែងតែមានតម្លៃរៀងរៀងខ្លួនបាទតែងតែមានតម្លៃរៀងរៀងខ្លួនអ្នកខ្លះក្រក៏ពិតមែនប៉ុន្តែតម្លៃរបស់គេគឺមានរបស់គេបាទអ្នកខ្លះមានក៏ពិតមែនប៉ុន្តែមិនប្រកាសថាមាននឹងតម្លៃរបស់គេល្អគ្រប់សពទីពាក្យសម្ដីរបស់គេនិយាយមួយម៉ាត់មួយម៉ាត់មាននោះទេបាទត្រូវចាំអញ្ចឹងបានអញ្ចឹងមនុស្សយើងម្នាក់ម្នាក់តែងតែមានតម្លៃរៀងៗខ្លួនបាទនៅក្នុងហ្នឹងសូមឲ្យបេក្ខជនក៏បេក្ខនារីផ្សេងទៀតនៅក្នុងវគ្គបន្តទៀតហ្នឹងគឺយើងគួរតែស្រឡាញ់គ្នាដើម្បីធ្វើការជាក្រុមបានល្អដល់យើងស្រឡាញ់គ្នាប្រឹងប្រែងធ្វើជាមួយគ្នាដល់អស់ពីចិត្តបាទកុំមានការរើសអើងគ្នាអីដើម្បីឲ្យយើងមានភាពស្និទ្ធស្នាលជាមួយគ្នាកាន់តែខ្លាំងហើយធ្វើឲ្យយើងកាន់តែបន្តនៅភាពឈ្នះឈ្នះជាមួយគ្នាផងដែរបានអញ្ចឹងដូចខ្ញុំបញ្ចប់រឿងនេះហើយព្រោះថារឿងនេះគឺមានការផ្ទុះខ្លាំងមែនទែនបាទដោយសារតែយើងឃើញថាចាឡាគាត់ជាក្មេងកំព្រាឪពុកបាទដែលរស់នៅជាមួយនឹងម្ដាយខិតខំធ្វើការតស៊ូការងាររកស៊ីចិញ្ចឹមម្ដាយថែមទាំងជាបេក្ខជនដែលរឹងមាំបេក្ខនារីដែលមានភាពរឹងមាំដែលពោពេញទៅដោយស្នាមញញឹមទោះបីគាត់ក្រខ្សត់ប៉ុន្មានក៏ដោយក៏គាត់នៅតែញញឹមសូមសរសើរគាត់ខ្លាំងណាស់បាទអញ្ចឹងហើយបានជាមានការលើកទឹកចិត្តច្រើនហើយក៏មានការឧបត្ថម្ភច្រើនដែរសូមចាឡាខិតខំបន្តទៀតបងអូនបាទខិតខំបន្តទៀតបងអូនត្រូវតែយកឈ្នះកម្មវិធីនេះបានបងអូនដាក់ចិត្តឲ្យមុតមាំបងអូនកុំចាញ់ហើយត្រូវប្រឹងខ្លួនឯងត្រូវបង្កើតនៅសមត្ថភាពរបស់ខ្លួនឯងឲ្យខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃដើម្បីគ្រួសាររបស់យើងដើម្បីជីវិតរបស់យើងឲ្យភ្លឺថ្លាបាទសូមបងអូនផឹងផ្អែកបន្តទៀតបើសិនជាព័ត៌មានមួយនេះឬក៏វីដេអូមួយនេះបានលើកទៅបងអូនសូមបងអូនបន្តនៅឆន្ទៈរបស់បងអូនឲ្យមោះមុតបំផុតបាទហើយបើសិនជាថ្ងៃមុខថ្ងៃអីទៅជួបនៅឧបសគ្គឬក៏ធ្លាក់បងអូនត្រូវគិតថានេះជាបទពិសោធន៍របស់បងអូនហើយបងអូនត្រូវរកឱកាសផ្សេងទៀតដើម្បីបន្តនៅឆន្ទៈរបស់បងអូនបន្តនៅគោលដៅរបស់បងអូនបន្តនៅសក្តីសមន្ធរបស់បងអូនដើម្បីឲ្យក្តីសមន្ធរបស់បងអូនបានទទួលបានជោគជ័យនៅពេលឆាប់ឆាប់ជួយបងអូនខត់ខំបន្តឯងហើយក៏ជាអនាគតរបស់បងអូនហើយក៏ជាស្ពានមួយកសាងគុំកសាងរបស់បងអូនឲ្យបានល្អដែរបានចឹងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងបាទដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច like ជាសៀងជួយ subscribe លើ channel stand up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា